បន្ទាប់អំពីនៅរដូវកាលនៃពិធីបុណ្យចូលឆ្នាំប្រពៃណីជាតិខ្មែរបានបញ្ចប់ទៅហ្នឹងអញ្ចឹងនៅក្នុងពេលខាងមុខនេះគឺរដូវកាលទុរេននឹងចូលមកដល់បាទអញ្ចឹងសម្រាប់ស្រុកសំឡូតនៃខេត្តបាត់ដំបងរដូវកាលទុរេនគឺចាប់ផ្ដើមពីពាក់កណ្ដាលខែ5ទៅគឺមានការប្រមូលផលតាមចំការមួយចំនួនណាអញ្ចឹងរហូតទៅដល់ចុងខែ8បាទសម្រាប់រដូវកាលនៃការប្រមូលផលទុរេននៅក្នុងស្រុកសំឡូតបាទហើយជាក់ស្ដែងដំណាំទុរេននេះដែរគឺជាផ្នែកមួយយ៉ាងសំខាន់នៅក្នុងការតាក់ទាញភ្ញៀវទេសចរឲ្យអញ្ជើញមកទស្សនាកំសាន្តនៅក្នុងរដូវកាលនៃការប្រមូលផលបាទជាការពិតណានៅរដូវទុរេនបាទរៀងរាល់ចុងសប្តាហ៍អាចនិយាយបានថាភ្ញៀវទេសចរជាពិសេសភ្ញៀវជាតិរបស់យើងគឺធ្វើដំណើរមកកាន់ស្រុកសំឡូតច្រើនមែនទែនរហូតដល់ឡានបន្តកតុយគ្នាអាចឲ្យស្ទះផ្លូវផងដែរហើយក្នុងអំឡុងពេលមកទស្សនានៃចំការទុរេនជាវផ្លែទុរេននេះផងដែរបងប្អូនប្រជាពលរដ្ឋក៏ដូចជាភ្ញៀវទេសចរបានឆ្លៀតចូលលេងកម្សាន្តនៅតាមរមណីយដ្ឋានទេសចរនានានៅតាមនៅក្នុងតំបន់ស្រុកសំឡូតផងដែរបាទអញ្ចឹងអាចនិយាយបានថាដំណាំកសិទេសចរទុរេននេះគឺបានចូលរួមចំណែកនៅក្នុងការលើកកម្ពស់នៃភាពតាក់ទាញភ្ញៀវទេសចរនៅក្នុងតំបន់ស្រុករតនមណ្ឌលនិងស្រុកសំឡូតបានយ៉ាងច្រើនបាទហើយអ្វីដែលជាពិសេសគឺបានចូលរួមចំណែកនៅក្នុងការលើកកម្ពស់សេដ្ឋកិច្ចរបស់ប្រជាជននៅក្នុងមូលដ្ឋានតាមរយៈវិស័យទេសចរនេះផងដែរ